មានកូនមកគ្រប់កម្មអីក៏កម្មខំប្រឹងទៀតក៏ទៅមិនរួចអាកូនមកគ្រប់នឹងនិយាយមិនរួចទៀតបើថាពីកំណើតមកមិនថាទេចាប់ពី3ឆ្នាំមកនិយាយមិនរួចហ្មងបាក់ចិត្តណាស់លោកអើយលោកជីអើយឯងបើឃ្លានឃ្លានរហូតហេមិនដឹងឈឺស្អីឃ្លានឃ្លានរហូតហូបរហូតនេះហើយហើយនេះឲ្យខ្ញុំអស់ចម្រេះហ្មងនេះឈឺហ្នឹងខ្ញុំហ៎ដូចជាអស់ចម្រេះដែរហើយគិតមើលនិយាយពីកំថាទៅប្រទេសណាឲ្យតាគេថាមើលជានិយាយអត់ស្ដាយលុយសុកចិត្តទៅមើលកូនគ្រប់ប្រទេសនិយាយពីពេទ្យទៅគ្រប់ប្រទេសគ្រូខ្មែរគ្រប់គ្រូទាំងអស់ឥឡូវគិតមិនខ្មិចយើងឥឡូវគិតនិយាយទៅហាគេថាមកទេដាក់ឲ្យសកាកៅស៊ីចេះនិយាយទិញមកវិបត្តិរបង4ម៉ោណែកុំនិយាយចឹងយកមកបុកច្រកប៉ោងតាពោះណែតប៉ែអាកូនខ្ញុំមិនមែនចឹងឯងកាលពីតូចងាមកគឺមានសម្លេងចេះនិយាយអីធម្មតាស្រែកហៅអីចឹងងាកងក់អីធម្មតាតែមករយៈនេះឈឺនេះមិនដឹងអាម៉េចស្រាប់តែបានចាប់ពីពីអាយុ3ឆ្នាំមកស្ដាប់បានប៉ុន្តែគ្នានិយាយជាមួយយើងមិនកើតគិតធ្វើម៉េចជីងក់តែក្បាលឯងឃើញអត់មិនអាណិតកូននេះអីកូនឯងមិនដឹងកូនក៏ឯងប្រាប់មើលកូនឯងឈឺអីឥឡូវប្រាប់ម៉ែមកម៉ែរកគ្រូរកមកលុយកាក់ប្រកាសមិនខ្វះបាត់អា2នាក់មិនដឹងតើណាទៀតអើអាគ្រឿអាតាស៊ីឯងអាមិនម៉ែយើងដើររកគ្រូណាអោកូនហើយអើអា2នាក់អើយបាទអើយមានលោកឲ្យលោកមកមកមកយកក្រែងមកឲ្យកូនអញគុយវាចេះក្រាន់បើវាចេះយកកៅអីយកអីមកណាវាក្រាន់បើណាមនុស្សព្រោះថាវាក្រាន់បើវាដែរណាអើហ្នឹងអើណាអើអើចាថៃអើអើហ្នឹងអើអើអើចុកអំអរគុណណូមើលអាគ្រឿងអាតាក់ស៊ីបាទអញសួរអាគ្រឿងឯងមើលឯងរាល់ថ្ងៃហ្នឹងឯងអាណាមីអាណាក្រោយមីអំស្រីអូននេះមីបាទចាអញស្អីបាទឯងថាគាត់បាបាអញ្ចឹងចៃសួរថាឥឡូវអញមីនេះបាហើយចុះពីនេះឯងនឹងស្អីគេមនុស្សប្រុសខ្ញុំគាត់មកចូលរួមជាមលុំតាអេលោកឯងចូលរួមជាមលុំតែតែអញបាក់ចិត្តចងប់ងាប់គ្នាមកធ្វើអញ្ចឹងណាគួរចឹងឯងគួរចឹងឯងណាគេតុកឲ្យកូនអញគួយថាអើអាគ្រឿនគួយឲ្យជីឯងឃើញអញដាច់លាវអាវហ៎គួយទៅអាគ្រឿនគួយឲ្យលោកប្រអញសុកចិត្តឈើគួយឲ្យកូនគួយខ្ញុំសង្ស័យអ៊ំសង្ស័យលោកប្រសតាមិនមែនអានិយាយមិនចាញ់មិនដឹងថាឈឺអីផ្សេងទេតាខូចសួតគេហ៎ចេះថាអើយអើយកូនតាណែណែណែមកមកដឹងថាដឹងងាប់ដែរថាមានគួយទេអាគ្រឿនបាទហើយរងថ្ងៃហើយស៊ីបាយអស់បាយហ្មងហើយមិនឡើយអើហើយចាំណាហូបបាយអស់បាញ់ឆៅលោកងុកងាប់ហ្មងហើយណែអាយ៉ាលោកអាថាយើងបើអត់ហូបបាយវាឈឺងាប់ណាថាឲ្យអ៊ំឯងមានពិបាកចិត្តអីទេរងថ្ងៃហ៎ហើយមានដឹងខ្លួនដែរឯងមានពិបាកអីក្នុងផ្ទះរងថ្ងៃហ៎អត់ខ្ញុំធម្មហ៎ដូចធម្មតាហ្នឹងអូអត់មានដឹងថាពិបាកចិត្តអីហ្មងហ៎ខ្ញុំពិបាកមិនអាគ្រឿនអាតាក់ស៊ីបាទរងថ្ងៃឯងកូនអញវាឈឺណាឯងតាំងពីអ្នកមិនក៏បាត់ជួយគិតអញណាជួយអញឲ្យកូនអញនឹងចេះនិយាយស្ដីឡើងវិញមកហិចមិននាំគ្នាចង់ធ្វើច្បាយអញនេះមិនក៏មិនជួយអញផងឲ្យចង់ឲ្យអញងាប់ឲ្យចង់ឲ្យអញរស់រាល់ថ្ងៃនេះចោលឥឡូវអ៊ំឯងចង់ងាប់ឲ្យចង់រស់អីអញចង់រស់ហើយចង់រស់សួរទៅអីឥឡូវជួយអញបានអត់ខ្ញុំមិនពេតទេអ៊ំមកខ្ញុំដឹងទេបើតែមើលដល់ក្រៅប្រទេសមើលជីខ្ញុំមិនដឹងពួកវាអត់ជួយយើងយ៉ាងខ្មៃទៀតហើយនេះអញអញមិនជឿរឿងហ្នឹងទេកំឯងក៏ជឿតបោះចូលនេះអញក៏មកប្រាប់ខ្ញុំអញឯងគាត់មើលទេអាយ៉ាចេះតែមានកើតមកផ្ទះហ្នឹងអូយ
ឡើយអមមីងទេអមអមសុំបងមីងក៏បានអមក៏បានក្មួយឯងលែងលោកធ្វើម៉េចជួយអមដើម្បីនេះមកព្យាបាលជីកូនអមនឹងណាក្មួយណាឥឡូវចេះគ្រឿងណាអមសុកចិត្តចំណាយលុយអស់មួយសាទៀតបាទឯងពីរនាក់ឯងទៅតែដើរបោកងបោខ្មោះដើម្បីអមវាយគូវាយពោះអមអមអីគេយកកងមកឬអីណាចាំដង្ហើមអានេះផុសតែលោករវាយកងវាយពោះអានវាយកងវាយខ្មោះអូមិនវាយគូវាយពោះទេអើដឹងហើយណាចាំដង្ហើមអានេះចុះយកកងមកតែយកកងមកមានអ្នកដាក់ស្អីបងគេដើរបោហ្នឹងហ៎ហ៎គេដើរបកាសហ្នឹងអូមិនថាបាត់បកាសបោកងបោខ្មោះដឹងរៀងដល់ណាក់ទីម៉ាត់វិញអាគ្រឿននោះណែណែណែកុំងំគ្នាលេងសើចអើយឥឡូវអ៊ំសុកចិត្តអស់លុយមួយសាទៀតឯងទៅដើរបោកងបោខ្មោះរអ្នកណាខ្លាំងបកែគ្រូណាប៉ែតណាប៉ែតទេវតាណាគ្រូទេវតាណាក៏ដោយអ្នកណាក៏ដោយឲ្យតែមើលកូនអញជាអញឲ្យលុយទ្រព្យសម្បត្តិរបស់អញពាក់កណ្ដាលបាទបើនិយាយចំមិនបាច់ធ្វើតែមួយលុយទេបាទទីហោះតាមន់មាន5អញឲ្យ2មួយចំហៀងអូអត់អមឲ្យពាកសច្ចៈណាគេលោកគេមើលជាតិឲ្យគេចាត់បាបតែបាញ់ងប់អត់ទេអមឲ្យមែនគួយអញតែថាឲ្យឲ្យហើយមកអ្នកប្រុសហាមាត់មើលអូពីណាក្មេងដាត់បាត់ហើយហ្នឹងហេមិនមានដាត់មកកូនលៀនដាត់លៀនដាត់កូនលៀនដាត់អើទៅតាមិនចេះដាត់បាត់ហើយឥឡូវចេះហើយតាដល់ប្រកាសបាទអើរត់បាឆាប់ឆាប់ហ្នឹងក៏បោយូរលឿនកុំជឺតយូរពេកណាក្មួយណាទៅឲ្យឆាប់ឆាប់រនេះជួយជាតាមប្រុសឯងប្រុសអ៊ំសៃប្រុសសម្បត្តិច្រើនណាស់ហើយកូនប្រុសមានតែមួយបើសិនតែគាត់មិនមិនទៅមានណាមានខ្ញុំទទួលឃើញណាហើយទៅទៅគាត់ទទួលហ្នឹងហ្មងឯងទួលអើមកឯងសំទួលណាគេចុះអញឯងតើអ្នកណាទទួលក៏បានតែគាត់ណាលឿនទៅថាពីគ្រឿងវាមកក្រើនវាគៀមអាទ្រព្យសម្បត្តិឯងហ្មងអាអូនអ៊ំទៅទៅអូនណាកូនឯងមិនកូនអូយនិយាយអត់ខើចតែនឹងជិះជាមួយថាមកតែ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 ម្នាក់សិនតោះតោះតោះខ្ញុំចិត្តទៅផ្ទះមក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 សោះវើយម្ដងគួយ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 គាត់ដាក់អីដាក់អីដាក់អីគូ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 អាឡាក់ញាក់ភ្នែកហីគូគួយលឿនភ្ញៀវមកហើយគូគួយគូគួយមកបំអូនអូសំទោសលោកគ្រូនេះសួរលោកគ្រូអារីសួរចាអូទៅណាផងហ่ะមកលោកមករករកគ្រូគួយខាងណាគួយខាងណាគួយកូនគួយគួយគួយត្រាតណាគួយទៅណោះគួយញ៉ាំចាគួយអាក្មួយអីមករអីជួយលោកគ្រូជួយកូនខ្ញុំអូជួយម្នាក់ណានេះកូនខ្ញុំនេះមានតែមួយទេលោកគ្រូអើយឥឡូវឈឺខ្លាំងពេកមុខចាស់ចាស់មែនទេដាក់បច្ច័យអូទៀតដាក់បច្ច័យល្បីថាលោកគ្រូពូកែខ្លាំងអត់បញ្ហាប៉ុន្តែសំខាន់កូននឹងអាម៉េចកូននឹងពីទូចមកធម្មតាដូចក្មេងធម្មតាទេយំស្រែកអីឮ
ta bê lâu ớt chênh dây dây ớt chênh á dây ớt chênh mong á lục rô ớt bà nhà mơ con khách tới tích khách tới mục ủa mà đau cú ấy con bây cú nhưng cao tam trong ngọp ấy nhỉ đâu nâng ấy à nâng thầu cô này con khá nhôm ở đà đây bơ mạch có mơ đáy khá nhôm với hay mạch mà thở mơ khá nhôm con khá nhôm nè à cô nó nuôi thầu mạch khmui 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 à cha chôm à lấy chư ấy chư mà chư mà đà đây bơ ôi mơ khmui khú đá thầu mơ cháu nó khú hay sao kì nè nè chư nè à lấy chư nè à lấy thầu mạch à khmui khmui này à khmui sao mơ đi bá mơ chương á ê ê cho bơ lục hùng à nâng kì mơ kì men mơ thả nâng chư kì mơ mẹ nâng ấy kì mơ xe rồi dạ bụt bụt nhàng bóp bàn vì chia đạch ồ chẳng ăn chẳng ăn nên lục hùng này mơ này mới chẳng nâng ai ở bàn bòng anh chia nè mấy lục hùng ai mấy lục hùng ai mấy ơi ở đây tâm khăn mơ sân thông mấy cô nhóm đang dễ cát với mấy lục hùng con ta môi nâng tê lô ba ơi vậy tranh lỡ ơi mình vậy tranh lỡ ơi mà lại lục rô quá cũng phải bỏ ăn cá đây thôi mày mày à đã gì má tao lên đi mà rù mơ ơi đi tao chôn nóng có thôn nóng mày mẹ nè quay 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 mày chết lục hú quay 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 ừ ai quay ê ê ê quay mày chết hú à quay bơ mơ khăn nào tìm vật nào tìm má ơ khăn chà mình khăn tên nó mình ai lục hú thơ mình bông khăn bà nếp má bông khăn bà nếp má chôn mạch năng mạch năng mạch ấy lục khu mạch ấy khu thòm tới con nằm bay con anh dễ ca con á hà muốn má hà con hà à ở đây ba bờ mà bờ chạy ba a chim khổ thứ ấy nó ba ba say mà bơi đi kì chồng vài men coi nhở ý nó mà tên thắm nó ta đám phật ria ria nè ô anh mau vẫn chơi vài phật thà rồi thắm này mong coi ăn bọt nhở cho khử lô kru mòn phật thắm rít sân mà phật cát rít chữ co cho mờ mờ nhom mòn ai rồi thắm ấy thắm năm phật thắm ria lô khổ mặn phật lô khổ tôi cho thắm nó khỏe không mặc kia ý ở bên xuôi mặt tay mà bên đi bên đi bên đi nhóm nhóm ngoan đấy anh ăn nắc loạn nhau thằng ơi thì vô thằng nam ra thì vô thằng nam làm cơ lao ơi cơ lao ơi mặc chọc mặc chọc ngô ngô đi xuống cùng lúc thằng lục kêu mơ bậc ca trong ngư khang à ở đường ăn chay vậy vậy mơ chia chia bà lấy được khang rồi thay xong quạt tha ở giờ kêu nào bậc ca mơ con quạt ở chay vậy bán bà quạt chay trót sầm bát ơi bẹt còn đàl chay bẹt còn đàl bà ở từ mơ chia trót sầm bát sao đây trơn tích miên tì pì mai đếm chạy việc đà lấy cho ta ở đây
ប្រុសសម្បត្តិច្រើនណាស់បើមើលជាចៃបកដាលបើមើលជាទេងាប់ហើយកូនគាត់ណាមើលជាងាប់ហើយលោកគ្រូចេះនិយាយអត់ចេះអីអើចេះមើលជំងឺអ្នកអត់ចេះនិយាយអត់ចេះមនុស្សមើលរហែណាអូមិញទៅទៅមិញអត់ទេខ្ញុំសួរគេតតគ្នាអ្នកភូមិថាលោកគ្រូបកកែមែនខាងជំងឺរៀងអត់ចេះនិយាយរឿងកូនខ្លាំងហ្នឹងមែនចាណាមិនគ្រូបកកែជំងឺបកកែមើលជំងឺអូខេអញ្ចឹងបកកែមកស្អែកទៅផ្ទះសធិហ៎តែថៃនៅចុងភូមិនោះថៃអីថៃតែថៃក្នុងក្នុងអាបាទថៃតែក្បាលរៀងឆ្លាស់ឆ្លាស់ណាអត់ហ្នឹងហើយចាំខ្ញុំទៅអញ្ចឹងទុកចិត្ត 100% លោកគ្រូណាអូតាទៅទៀតអាចាបាទតមកឡើងលីអើយលោកគ្រូមានហ្នឹងអើយហេងអើលោកគ្រូខ្ញុំបកកែណាបីបោយអត់100នេះងាត់ទាំង100 100អត់បានអី100មកជួយបានមកជួយយកនេះជួយយកអូយទៀតណាហើយណាស់កូនកានេះកូនណាស់នោះឯងយកមកនោះវាឆ្ងល់ណាស់អាពីរនាក់ហ្នឹងឲ្យវាទៅរនេះចេះមើលហ្នឹងក៏អត់ឃើញមកអមើយអើអើជាឡើយអើយជាឡើយអូយច្បាស់ចិត្តណាស់អូយលោកគ្រូអើយលោកគ្រូជួយគ្រូអើយគ្រូជួយអូយលោកគ្រូមានសួរណាស់ហើយមើលទឹកក្រៅទឹកជាគ្រូមើលទឹកក្រៅគាត់លាស់ឲ្យលាស់មិនកូនឯងក៏លើចាស់ចិត្តចាំអើលោកគ្រូលោកប្រុសហ្នឹងគាត់ពីក្មេងមកគាត់ចេះនិយាយធម្មតាទេចឹងហ៎តែពេលដល់គាត់ឈឺទៅមិនដឹងហ្មិចទៅជាអត់ចេះនិយាយនិយាយលេងចាញ់តឡើងទៅចឹងបើលោកគ្រូមើលជាទ្រព្យសម្បត្តិអ៊ំខ្ញុំបងអស់ 50% គឺចៃអ៊ំហ្មងឲ្យគាត់ចាប៉ុតប្រកបដៃអូខេអឺអូខេហើយអូខេលោកគ្រូបងបងខ្ញុំសុំសួរលោកថៃតិចបាទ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 កូនហ្នឹងចូលរៀនអាយុប្រហែល6ឆ្នាំ6ឆ្នាំបាទដែលដែលពៀនដោះខ្នែងអត់អត់ទេអត់ទេអត់ទេហ៎ចាធ្លាប់លុកលុយជាមួយក្មេងកាងជើងកោងអីអត់អត់ទេហើយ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 ដែលនោមដាក់កទេអត់អាលេងមកអត់អង្គការរៀនថ្នាក់ទី5ថ្នាក់ទី5ទី5អូខេមកឯងមកឯងឯងទៅឯងគូព្យាបាលរៀនពីថ្នាក់ទី1សាលាឡើងវិញហ៎អីគេអីឡើយគ្រូគ្រូបាយយល់កាអីនេះគួយតាមស្រួលកាអីគេកាអត់ស្រែកស្រែកមែនកាលេខទី1ទីកាលេខទី2កាលេខទីម៉ាំងលើហេលើលើចាគ្រូមកចឹងអូយអរៀនអត់ស្ដាប់គ្រូស្ដាប់ហេឃើញឲ្យគួយមកមើលជំងឺមិនអត់មកបរៀនណាអឺឈឺឯងឈឺហ្នឹងឯងអូឈឺឯងធាត់ម៉ាច់អីខ្ញុំអ្នកបង្រៀនគួរតាមផ្ទះហ្នឹងអឺអើយអាចធួយចូលថាគ្រូគ្រូបាត់ផ្លាកលើផ្ទះថាគ្រូឈួតឈួតតែសួរមិនសួរឲ្យស្រេចឯងដើរមកមកឆ្ងាយតើអាអាតាស៊ីមកជឿចិត្តថាព្រឿនព្រឿនអាតាស៊ីយកគ្រូទៅស្រោចទឹកអានអានឆ្លាំចង់មើងងាយងុតទឹកងុតទឹកគ្រូមើលជំងឺគ្រូបរិយអូយអាយតាម៉ាក់ហ្នឹងយកគ្រូឲ្យខំតអនេះកូនណាទ្រាំតិចណាកូនណាចុះលោកគ្រូជើងជើងអមឲ្យប្រកាសឲ្យទៀតឯងមកទៀតហើយអូទៀតហើយទៀតគួរលោកស្រីអមនៅសល់តែមួយទៀតទេអមត្រូវតែឲ្យហើយគាត់ល្បីខ្លាំងណាស់អ្នកភូមិថាល្បីប្រកែណាខ្ញុំលើគ្រូឯងគ្រូណាគ្រូជួយមើលកូនខ្ញុំជាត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 ាចាំការមើលកុំមកយូរចាំជើងជើងលោកគ្រូកូននេះឈឺហ៎វានិយាយអត់រួចនិយាយអត់រួចចង់អោធ្វើវានិយាយរួចហ៎ហ្នឹងហ្នឹងបាមាត់បើលោកគ្រូមើលតិចមានចុងកលោកគ្រូមើលមាត់ស្រួចដូចស្វាហើយនេះអមអូសោះសាគាត់ថ្លើមធំពេកស្ទះខ្យល់ញ៉ៃទេប៉ាប៉ាប៉ាអឺមកចាញ់ខ្ញុំវិញអីគេប៉ាងាប់ហើយអាជីប៉ាថ្លែងប៉ាជីប៉ាថ្លែងអូអានេះក្បាលរឹងណាស់មកគ្រូទៅរួចទេទៅរួចគ្រូអស់មើលគ្រូមើលអស់បាច់ឲ្យព្រះកណ្ដាលឲ្យតែមកញូតតិចមកបានហើយលោកគ្រូមកមកព្យាបាលឲ្យមកជេមែនតិចគាត់ណាស់គាត់ថាលោកគ្រូអស់សមត្ថភាពនៅមើលហ្នឹង
ơi bà tha mình mấy ơi bà nhôi tí quá bà ơi bẹt đà lê bà chia ấy rồi ăn ơi chơi tới vinh ta có mọi ông bay toàn ta mau là khu không mưa được mưa nữa phú mới chia cho ba lo rồi đó thầy đó là thôi anh ơi à khưa là ta si ông anh mưa nghi anh bị hay anh cho khu chăng chăng cho mưa ấy ha cho một kia là bay tha mưa một cái mưa chia hãy đi cho chơi một thứ anh nó phú vậy phú thâu mà ê cầm đao phú thì cho anh khai đi phú phú vậy đó Bụi thì nhóm bụi thì bụi sợ mà đi bụi ông anh khoác sợ đi bụi thì anh bỏng rao kia mai chỉ biết anh khai chứ bỏng rao tăng phải chỉ đâu cho tám mà anh bỏng rao anh hốt á ông anh có một anh mà khăn ở đứa nhiều ngư côn mà rìa ra trong đăng tê nhóm khoác mặt trăng anh không chăm mà anh tăng bị tốt màu rốt mà hốt đập phần này anh ca nghe bên ai phòng cắt cho chanh chanh anh ra bà hai á anh tổ bôn kia anh mau bị bôn kia bị dắt ót khơi à bị dắt là bị cái bán luôn thằng tiết á anh ngộp anh ra hai nhóm có chăng đấy chị mơ nhầm chanh hai khơi nhầm ai nơi năng ớt nè chị mơ tao khăn là hiên châu tới tất trời à chị mơ nè chị ơi con ai nhầm ai tao bòn kên tích nha con á nhầm chanh tư hiệp châu bách chanh ạ tư con á con ai nơi năng sẵn ạ nhầm cro mầm ra kêu mày cầm tay phui khơi mày tháo tiếp được mày thá đi cho chanh anh bạp á ơ chồng môn nâng ơi con chlua kê cho mẹ chồng bông kê ơi mà mà chồng bài là năng bóng ư ai nha con mừng chị ơi nhạc khăn phê à mày à miên xóm hiên môn ra អបអរខ្លួនឯងមានតិចតួចមើងងាយគេក្រគេក្រគេមានពុយមានបបគេដែរអាឆ្លាតហ្នឹងស្អីគេចេះនិយាយអាដោយសារអាជ្រូកហ្នឹងអាមុនគាត់ដេញដដែលឡាបៃគុនគាត់មកបៃគុនដាក់ម្ដាយរត់ទៅមកវាយអាអាហ្នឹងឯងនៅហ្នឹងអញទិញជុចឯងនៅណាទិញជុចឯងអង្គធ្វើកូនអ្នកមានឯងកំរឹកពីឯងឯងដោយសារឯងដោយសារឯងជ្រូកឯងងប់ឯងងប់ឯងឯងមិនជ័យឯងមិនជ័យមិនជ័យទៅអើយអើយអើយជួយជួយអើយជួយឯងហ្នឹងបានសថៃខឹងអើយជួយបងមិនជ័យឯងវាមិនអីអាស្អីទេហ៎អើយជួយមិនឲ្យកូនអញ្ចឹងហ៎មិនកូនម៉េចមិនកូនជ័យជួយបងកូនជើងហ៎កូនអាជីហៃអើយជួយអើយជួយបងអាចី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 លោកប្រុសលោកប្រុសហើយលោកប្រុសមិនបានចេះនិយាយខ្ញុំរកវាយគាត់លេងឲ្យគាត់លោកប្រុសអត់និយាយអត់និយាយនិយាយអូយបាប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 អឺវាយចេះនិយាយអ៊ំគួយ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 និយាយខ្ញុំតែមួយទៀតអេអូយក្បាលអានេះគួយអីអ៊ំអឺឥឡូវចេះក្មួយទាំងពីរអឺហាអ៊ំមិនបំភ្លេចពាក្យសន្យាទេអូអាក្មួយអីអ្នកណាក៏ដោយធ្វើឲ្យកូនអ៊ំចេះនិយាយរួចខ្ញុំខ្ញុំពីអ្នកតាស៊ីអឺហ្នឹងហើយអ៊ំចាច់ជា3ចំណែកតាមកមកគ្នាវាយកូនបាត់3ចំណែកវាយដល់អើទៀតហ៎ធ្វើដល់ផ្នែកហ្នឹងឥឡូវប្រុសលោកប្រុសពុកពុកពុកអឺប៉ាប៉ាប៉ាអត់ប៉ាអត់និយាយប៉ាអញ្ចឹងវាយក្បាលហើយនេះអឺប្រុសទីទីកូនឯងចេះនិយាយឯងកូនអរគុណគេតែកូនណាក៏វាយគេអើឥឡូវចាប់ឲ្យស្អាតទៅអ៊ំចាប់ផ្ដើមរៀបចំចំណែកឲ្យជា3តើណាអ៊ំឯងកាលគាត់ពីថ្មីអ៊ំឯងសម្លុតគាត់ហ្នឹងហើយមកនៅសាអ៊ំហ្នឹងកាលពីនៅក្មេងណាអ៊ំហ្នឹងកំហោកដាក់គាត់ទៅសម្លុតគ្នាបាត់បងស្មារតីធ្វើគាំងលែងចេះនិយាយចាប់ប្រាប់ដល់បងប្អូនទាំងឡាយក្មេងហ្នឹងហើយបងប្អូនហើយពីពេកខ្លាចតែក្មេងវាញៀនតិចនោះទៅបាត់បងស្មារតីគេភ័យវាពេលថ្ងៃក្រោយខ្លាចគេហ្នឹងណាអរគុណណាស់អញ្ចឹងអរគុណច្រើនបាទអរគុណបាទ